មវិធីគំនិតរីកចម្រើនសហការផលិតដោយសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ក្រោមជំនួយថវិកាដោយទីភ្នាក់ងារអភិវឌ្ឍបារាំងបាទអរុនសុស្ដីនៅនាងកញ្ញាលោកស្រីប្រិមិត្តដែលកំពុងតាមដានស្ដាប់កម្មវិធីគំនិតរីកចម្រើនដែលមានផ្សាយជូនប្រិមិត្តអ្នកស្ដាប់រៀងរាល់ថ្ងៃសុខនៅវេលាម៉ោង 9:10 រឹកពីស្ថានីយ៍វិទ្យុប៉ុស102ពីរាជធានីភ្នំពេញនិងស្ថានីយ៍ផ្សាយបន្តផ្ទាល់នៅតាមបណ្ដាខេត្តដូចជាខេត្តកំពង់ធំកំពង់ចាមក្រចេះស្វាយរៀងនិងបាត់ដំបងនេះសប្ដាហ៍នេះកម្មវិធីគំនិតរីកចម្រើនបានរៀបចំនៅប្រធានបទមួយទៀតដែលមានសារៈសំខាន់នៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុគឺគោលការណ៍ក្នុងការផ្ដល់ប្រាក់កម្ចីដែលយើងបានអញ្ជើញភ្ញៀវកិត្តិយស២រូបសប្ដាហ៍នេះជាពិសេសដែលមានលោកយុនសវណ្ណាដែលលោកគឺជាអគ្គលេខាធិការនៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងលោកអឿសុធិរតដែលលោកគឺជាប្រធាននាយកប្រតិបត្តិស្ដីទីនៃក្រុមហ៊ុនកាយឡៃអិនទៀនកម្ពុជាដូចជារៀងរាល់សប្តាហ៍ដែរប្រិយមិត្តអាចទូរស័ព្ទមកកាន់កម្មវិធីរបស់យើងពេញម៉ោងនៃកម្មវិធីតែម្ដងដើម្បីសួរសំណួរមកកាន់ភ្ញៀវកិត្តិយសរបស់យើងលើកឡើងពីការយល់ឃើញដែលចង់ឲ្យថ្នាក់គ្រប់គ្រងជាន់ខ្ពស់របស់គ្រឹះស្ថានអ្នកពាក់ព័ន្ធរបស់នៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុហើយដល់ឡែកសប្តាហ៍នេះគឺយើងមានថ្នាក់គ្រប់គ្រងជាន់ខ្ពស់របស់ខាងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានិងក្រុមហ៊ុនកាយឡៃអិនទានកម្ពុជាប្រិមិត្តអាចទូរស័ព្ទផ្ទាល់មកកម្មវិធីដោយយើងមិនទទួលទុកមុននោះទេហើយទូរស័ព្ទពេញរយៈពេលកម្មវិធីរបស់យើងតែម្ដងតាមរយៈលេខទូរស័ព្ទចូលរួមកម្មវិធីគំនិតរីកចម្រើនសូមទូរស័ព្ទមកលេខ012 999 014 015 222 102និង0978585102បាទអាពេលនេះលោកទាំងពីរមានវត្តមាននៅក្នុងបន្ទប់ផ្សាយរបស់យើងហើយហើយខ្ញុំសូមស្វាគមន៍ភ្ញៀវកិត្តិយសរបស់យើងតែម្ដងបាទសូមជម្រាបសួរលោកសុធិរតបាទជម្រាបសួរលោកសវណ្ណាបាទបាទប្រិយមិត្តអ្នកស្ដាប់នឹកក្នុងកម្មវិធីរបស់យើងដែលយើងនឹងនិយាយអំពីគោលការណ៍ក្នុងការផ្តល់ប្រាក់កម្ចីសម្រាប់ស្ថាប័នមីក្រូហិរញ្ញវត្ថុបាទជាដំបូងនៃការចាប់ផ្តើមកម្មវិធីខ្ញុំសូមអញ្ជើញលោកសវណ្ណាចែករំលែកបន្តិចថាអ្វីទៅជាគោលការណ៍ក្នុងការផ្តល់ប្រាក់កម្ចីនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុហ្នឹងតើគឺជាអ្វីដែរបាទលោកសូមអញ្ជើញសូមអរគុណលោកផលេងដែលបានអនុញ្ញាតឲ្យខ្ញុំចូលរួមចែករំលែកនៅគោលការណ៍ថ្មីរបស់វិស័យមីក្រូហិរញ្ញវត្ថុកម្ពុជាយើងគឺគោលការណ៍ផ្ដល់ប្រាក់កម្ចីសម្រាប់វិស័យគោលការណ៍នេះជាគោលការណ៍មួយដែលយើងធ្វើដោយផ្ដោតសំខាន់ទៅលើអតិថិជនផ្ទាល់យើងយកអតិថិជនប្រជាពលរដ្ឋដែលទទួលសេវាអនទានសេវាផ្សេងៗនានានៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុជាមូលដ្ឋានក្នុងការកសាងអភិវឌ្ឍនៅគោលការណ៍ផ្ដល់ប្រាក់កម្ចីនេះហើយការផ្ដល់ប្រាក់កម្ចីគោលការណ៍ផ្ដល់ប្រាក់កម្ចីនេះគឺជាកម្មសិទ្ធិបានន័យថាគ្រឹះស្ថានដែលជាសមាជិកសមាគមមីក្រូហិរញ្ញវត្ថុទាំងអស់ចូលរួមដើម្បីធ្វើការអភិវឌ្ឍកសាងគោលការណ៍នេះហើយនឹងអនុវត្តរួមគ្នាគោលបំណងចម្បងបំផុតគឺដើម្បីកាត់បន្ថយហានិភ័យនានាពីមណ្ឌលវណ្កអ
ហើយយើងនឹងបន្តនិយាយគ្នាឲ្យបានពិស្ដារនៅក្នុងនៅពីខ្លឹមសារហើយនឹងកលការនានានៅក្នុងក្របខ័ណ្ឌនេះប៉ុន្តែខ្ញុំក៏ចង់បានចង់បញ្ជាក់ដែរថាកលការផ្ដល់ប្រាក់កម្ចីក្នុងវិស័យមីក្រូហិរញ្ញវត្ថុនេះបានទទួលការគ្រប់គ្រងពីគ្រឹះស្ថានសំខាន់សំខាន់ជាច្រើនដែលមានវត្តមានហើយនឹងមានប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាហើយជាអាចនៅជាចម្បងជាងគេគឺការរាយនៅទីនកម្ពុជា CBC ដែលមានលោកសុធារដ្ឋមានវត្តមាននៅទីនេះស្រាប់ជាមួយនឹងសហគមន៍ផ្នែកផ្ដល់ប្រាក់កម្ចីពីបរទេសនិងសហគមន៍ដែលផ្ដោតទៅលើសហគមន៍ផ្ដល់ប្រាក់កម្ចីផ្ដោតទៅលើការអភិវឌ្ឍនានាជាច្រើនផងដែរបាទសូមអរគុណលោកសវណ្ណាដែលបានពន្យល់អំពីអ្វីទៅដែលហៅថាគោលការណ៍ក្នុងការផ្ដល់ប្រាក់កម្ចីនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុដោយដែលលោកសវណ្ណាក៏បានជម្រាបអញ្ចឹងថាក៏មានការចូលរួមអំពីអ្នកពាក់ព័ន្ធនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុនឹងផងដែរឥឡូវនេះខ្ញុំអញ្ជើញលោកសុធារដ្ឋបាទដែលគាត់ជាប្រធាននាយកបប្រតិបត្តិស្ដីទីរបស់ក្រុមហ៊ុនកាយឡៃអនធានកម្ពុជាហើយចង់ឲ្យលោករៀបរាប់ត្រួសត្រាសអំពីការចូលរួមរបស់ក្រុមហ៊ុនលោកនៅក្នុងគោលការណ៍នេះផងបានទេពីព្រោះយើងដឹងស្រាប់ហើយឬមួយក៏ប្រិយមិត្តប្រហែលជាអាចធ្លាប់ឮដែរថាកាយឡ័យអនធានកម្ពុជាដែលហៅកាត់ថា CBC ដែលជាទូទៅនៅពេលដែលមុនផ្ដល់ប្រាក់កម្ចីនៅក្នុងការចូលរួមក្នុងការសម្រេចចិត្តផ្ដល់ប្រាក់កម្ចីគឺគ្រឹះស្ថានឬក៏មន្ត្រីបុគ្គលិករបស់គ្រឹះស្ថានមីក្រូហិរញ្ញតែងតែត្រួតពិនិត្យនៅប្រវត្តិរូបប្រវត្តិអនធានរបស់អតិថិជនហ្នឹងតាមរយៈ CBC នេះឯងតាមរយៈកាយឡ័យអនធាននេះឯងអញ្ចឹងចង់ឲ្យលោករៀបរាប់ជ្រុលជ្រោយបន្តិចអំពីការចូលរួមរបស់ក្រុមហ៊ុនលោកនៅក្នុងគោលការណ៍ក្នុងការផ្ដល់ប្រាក់កម្ចីនៅក្នុងវិស័យមីក្រូវត្ថុបន្តិចបានបាទសូមអញ្ជើញបាទអរគុណលោកផាលីបាទតាមពិតដូចលោកផាលីបានជម្រាបមកអញ្ចឹងតាមពិតកាយឡ័យអនធានកម្ពុជាយើងគឺជាក្រុមហ៊ុនឯកជនមួយដែលមានតួនាទីសំខាន់គឺប្រមូលផ្ដុំរាល់ព័ត៌មានអនធាននៅក្នុងប្រទេសកម្ពុជាយើងហើយសប្តាហ៍នេះតាមពិតគ្រឹះស្ថានធនាគារជាមួយនឹងមីក្រូហិរញ្ញវត្ថុជាមួយនឹងបប្រតិបត្តិការអនធានដែលគាត់បានទទួលអាជ្ញាប័ណ្ណក្នុងការបប្រតិបត្តិការវិស័យអនធានក្នុងប្រទេសកម្ពុជាគាត់ជាសមាជិករបស់កាយឡ័យអនធានហើយគាត់បានចែកទម្លែកព័ត៌មានអនធានមកនៅមកការចល័យអនធានកម្ពុជាជារៀងរាល់ខែហើយមុនពេលដែលគាត់ឲ្យអតិជនផ្ដល់អនធានដល់អតិជនគាត់តែងតែ check មើលប្រវត្តិអតិជននឹងគឺជាអ្វីដែលយើងបានអនុវត្តកន្លងមកហើយហើយថាតើការចល័យអនធានមានតួនាទីអ្វីខ្លះដែលចូលរួមនៅក្នុងការកោការនៅក្នុងការផ្ដោះប្រាក់កម្ចីដែលជាគំនិតផ្ដួចផ្ដើមមួយរវាងសមាគមមីក្រូហិរញ្ញវត្ថុនៅកម្ពុជាជាមួយនឹងអ្នកពាក់ព័ន្ធមួយចំនួនក្នុងនោះយើងឃើញថាវាមានចំណុចពីរសំខាន់ដែលការយល់ឲ្យអន្តានកម្ពុជាបានចូលរួមចំណែកគឺទី1ដោយសារតកោបំណងមួយឬក៏ចំណុចសំខាន់មួយនៅក្នុងកោការនេះដែរគឺយើងកែលម្អនៅរបាយការណ៍អន្តានហើយដើម្បីសម្រេចបាននៅក្នុងផ្នែកនេះតាមពិតការយល់ឲ្យអន្តានកម្ពុជាគឺយើងបានចូលរួមចំណែកនៅក្នុងការរៀបចំវគ្គបណ្ដុះបណ្ដាលនានាយាទៅដល់សមាជិកជាពិសេសគឺអ្នកដែលបានជាភាគីហត្ថលេខីនៅក្នុងអនុសាសនានេះជាក់ស្ដែងតាមពិតយើងផ្ដល់ការបណ្ដុះបណ្ដាលឲ្យគាត់យ៉ាងហោចណាស់2ដងនៅក្នុងមួយខែដើម្បីគាត់ដឹងថាតើរបៀបនៅក្នុងការផ្ដល់ទិន្នន័យឲ្យការយល់ឲ្យអន្តានរបៀបម៉េចដើម្បីឲ្យប្រកបដោយប្រសិទ្ធភាពរបៀបនៅក្នុងការអានរបាយការណ៍របៀបម៉េចរបៀបនៅក្នុងការ check ប្រវត្តិអតិថិជនរបៀបម៉េចអាហ្នឹងគឺជាចំណុចទី1ដែលយើងបានចូលរួមចំណែកនៅក្នុងគោលការណ៍នេះទី2ដែលជាចំណុចសំខាន់គឺដោយសារតែយើងជាអ្នកប្រមូលផ្ដុំរាល់ព័ត៌មានអន្តរជាតិហើយនៅក្នុងគោលការណ៍នេះហើយគ
្រឹះស្ថានដែលគាត់ចូលរួមនៅក្នុងគោលការណ៍នេះគាត់បានខមមីតគាត់បានបញ្ញាចិត្តថាគាត់នឹងអនុវត្តទៅតាមចំណុចទី1ចំណុចទី2ចំណុចទី3ក្នុងហ្នឹងអញ្ចឹងការយល់ឡើងអន្តរជាតិកម្ពុជាយើងគឺជាបាទថាជាស្ថាប័នមួយដែលចូលរួមចំណែកនៅក្នុងការទូតពិនិត្យជាស្ថាប័នមួយដែលចូលរួមចំណែកនៅក្នុងការតាមដានថាតើគាត់បានអនុវត្តដូចអ្វីដែលគាត់បានយកយល់គ្នាអត់អាហ្នឹងជាអ្វីដែលយើងបានធ្វើកន្លងមកបាទសូមអរគុណចំពោះវាលក្មិនទាំងពីរដែលបានលើកឡើងអំពីចំណុចគោលការណ៍សំខាន់នៅក្នុងការផ្តល់ប្រាក់កម្ចីសម្រាប់ស្ថាប័នមីក្រូហិរញ្ញវត្ថុពេលនេះប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាក៏នៅតែអាចទូរស័ព្ទ call ចូលមកកាន់កម្មវិធីរបស់យើងដើម្បីមានជាសំណួរឬក៏លើកឡើងពីការយល់ឃើញឬមួយក៏ចែករំលែកព័ត៌មានអីផ្សេងៗណាតាមរយៈលេខទូរស័ព្ទរបស់កម្មវិធីយើងអ្នកមានចម្ងល់មែនទេសូមទូរស័ព្ទមកលេខ012 999 014 015 222 102និង097 85 85 102បាទសូមរំលឹកផងដែរប្រិយមិត្តអាចទូរស័ព្ទមកកាន់កម្មវិធីពេញម៉ោងតែម្ដងហើយយើងនឹងត្រៀមរង់ចាំទទួលទូរស័ព្ទប្រិយមិត្តទាំងអស់គ្នានៅក្នុងពេញម៉ោងនៃកម្មវិធីតែម្ដងជាបន្ទាប់ខ្ញុំចង់ជម្រាបសួរដោយដែលលោកសុធារតក៏បានលើកឡើងអញ្ចឹងថាស្ថាប័នដែលជាហត្ថលេខីរបស់គោលការណ៍ក្នុងការផ្តល់ប្រាក់កម្ចីនឹងគឺគាត់ត្រូវគោរពតាមចំណុចទី1ចំណុចទី2ចំណុចទី3ខ្ញុំចង់ឲ្យលោកសវណ្ណាជួយបញ្ជាក់បន្តិចអំពីចំណុចសំខាន់ដែលមានទី1ទី2ទី3ដែលលោកសុធារតក៏បានលើកឡើងថាតើនៅក្នុងនោះមានអីខ្លះដែរបាទសូមចេញបាទយើងបានអរគុណលោកផលេងយើងបានពិភាក្សាត្រួសពីគោលពីទេសភាពរួមរបស់កូកាផ្ដល់ប្រាក់កម្ចីនេះខ្ញុំចង់ដើរថយក្រោយបន្តិចហើយបញ្ជាក់ថាកូកាផ្ដល់ប្រាក់កម្ចីនេះគឺជាគំនិតពីផ្ដើមរបស់សមាគមមីក្រូហិរញ្ញវត្ថុនិងសមាជិកព្រមទាំងតួអង្គនានាពាក់ព័ន្ធរួមនោះមានសំខាន់ CBC ហើយក៏ជាកូកាមួយដែលទទួលបានការឯកភាពជាកូកាពីធនាគារជាតិនៃកម្ពុជាបានន័យថាយើងមាននយត្តិករយើងដែលដើរតួនាទីក្នុងការធានាស្ថិរភាពហើយនិងវឌ្ឍនភាពនៅក្នុងវិស័យធនាគារហិរញ្ញវត្ថុនឹងជាអ្នកគ្រប់គ្រងជាកូកាមួយផងដែរកូកានេះដោយដែលខ្ញុំបានលើកឡើងពីខាងដើមថាមានគោលបំណងចម្បងបំផុតគឺកាត់បន្ថយឬមួយក៏គ្រប់គ្រងហានិភ័យនានាដែលកើតឡើងពីបំណុលដែលអាចកើតឡើងពីបំណុលវាន់កអញ្ចឹងបានន័យថាយើងធ្វើសកម្មភាពនានាដើម្បីលុបបំបាត់ឬមួយក៏គ្រប់គ្រងឲ្យបាននៅហានិភ័យដែលកើតឡើងពីបំណុលវាន់កអញ្ចឹងដើម្បីធ្វើការកាត់បន្ថយឬគ្រប់គ្រងនៅហានិភ័យដែលជាហានិភ័យមួយអាចនឹងប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់អ្នកទទួលបានសេវាហិរញ្ញវត្ថុពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយ៉ាងហ្នឹងគឺយើងត្រូវពិនិត្យមើលទៅលើចំណុចសំខាន់មួយចំនួនចំណុចសំខាន់នេះគឺទី1គឺយើងផ្ដោតទៅលើការពង្រឹងនៅគុណភាពនៃទិន្នន័យអន្តរជាតិដែលគ្រឹះស្ថានដែលជាសមាជិកបានផ្ញើបានរីកាទូជូនទៅកាឡៃអន្តរជាតិកម្ពុជា CBC ត្រូវធ្វើឲ្យមានភាពប្រកាសបញ្ជីមានភាពត្រឹមត្រូវហើយនឹងពេញលក្ខណៈបានន័យថាគ្រប់ជ្រុងជ្រោយនៃទិន្នន័យអន្តរជាតិនេះហើយយើងមានសកម្មភាពជាច្រើនដើម្បីគ្រប់គ្រងនៅចំណុចសំខាន់នៃសកម្មភាពមួយនេះបន្ទាប់មកយើងពិនិត្យមើលទៅលើការពង្រឹងនៃការប្រកួតប្រជែងធានាការប្រកួតប្រជែងដោយតម្លាភាពនិងប្រកបដោយវិជ្ជាជីវៈនៅក្នុងវិស័យ
ដើម្បីធានាថាការប្រកួតប្រជែងនោះគឺហុចផលប្រយោជន៍ទៅដល់អតិថិជនដែលជាប្រជាពលរដ្ឋទទួលបានសេវាហិរញ្ញវត្ថុនេះបាទសូមអរគុណលោកសវណ្ណាដោយសារតែមានភ្ញៀវកិត្តិយសយើងគាត់ខលចូលរួមនៅក្នុងកម្មវិធីខ្ញុំសូមឆ្លេះនៅចំណុចទី1ដែលលោកលើកឡើងអំពីការពង្រឹងគុណភាពត្រណីដែលផ្ញើទៅកាន់កាយលក្ខណៈទាន CBC នឹងបន្តិចឥឡូវយើងជួបជាមួយនឹងប្រិយមិត្ត012បាទជំរាបសួរបាទលោកជំរាបសួរបាទជំរាបសួរបងឈ្មោះអីដែរហើយអញ្ជើញខលពីខាងណាដែរបាទឈ្មោះណានបងខលពីខាងចំការដងបាទបាទខាងចំការដងបាទសូមអញ្ជើញបងមានសំណួរឬមកមតិយោបល់អីបាទហ្នឹងឯងតើតងសេវាកម្មខ្ញុំចង់ឆ្ងល់ជាថាករណីធនាគារខ្លះដែលគិតអត្រាការប្រាក់ទៀងមកចង់និយាយថាធនាគារខ្លះគិត 1% ហើយមានធនាគារខ្លះគិត 0.6 ថាហ្នឹងវាគំនិតមួយណាដែលថាយើងចង់ជឿយកអាទៀតក៏តែនឹងលក្ខខណ្ឌណាដែលយើងចង់បានការប្រាក់មួយទៅទៀតហើយស្ទើរដល់ពេលយើងទៅជួបគណនីគេស្គាល់ថាការប្រាក់ហ្នឹង 1. ដែរអញ្ចឹងណាហើយតាមឃើញមានផ្សាយឬក៏អីដែលគេដាក់ប្រម៉ូតឲ្យយើងថាមាន 0.6% 0.8% ហ្នឹងបងបាទបាទអាហ្នឹងតើជាគោលការណ៍របស់ធនាគារឬក៏ជាយ៉ាងម៉េចដែរបងព្រោះវាឃើញដាក់មកឲ្យខុសគ្នាអញ្ចឹងណាបាទបាទប៉ុណ្ណឹងទេណាបងចំណានបាទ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 លោកគ្រូបាទអូខេបាទសូមអរគុណសម្រាប់ការចូលរួមរបស់បងនៅខាងចំការដងហើយខ្ញុំចង់បញ្ជាក់បន្តិចថានេះគឺជាសំណួរមួយដែលតកតងទៅនឹងថាតើគាត់គួរតែពិចារណាយ៉ាងម៉េចដើម្បីវិនិច្ឆ័យថាតម្លៃនៃការប្រព្រឹត្តហិរញ្ញវត្ថុរបស់ស្ថាប័នមួយទៅស្ថាប័នហ្នឹងដែលគាត់អាចពិភាក្សាបានបាទបាទបាទសូមអរគុណបងខ្ញុំនឹងប្រគល់សំណួរនេះទៅឲ្យវិលក្មិនរបស់យើងនៅពេលក្រោយបន្តិចនៃកម្មវិធីខ្ញុំអនុញ្ញាតឲ្យគាត់បន្តទៅនឹងចំណុចដែលគាត់អាចរៀបចំត្រួសត្រាសបានអំពីថាតើនៅក្នុងគោលការណ៍ក្នុងការផ្តល់ប្រាក់កម្ចីរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលខាងសមាគមមីក្រូហិរញ្ញវត្ថុគាត់បានលើកឡើងហ្នឹងមានអ្វីខ្លះដែលនៅក្នុងនោះចំណុចទីមួយគាត់បានលើកឡើងអំពីការពង្រឹងគុណភាពដែលស្ថាប័ននីមួយៗត្រូវចែករំលែកទៅឲ្យការយល់ឲ្យទានឲ្យបានគ្រប់ជ្រុងជ្រោយបាទសូមបន្តចំណុចទី2ទៀតលោកសវណ្ណាបាទបាទយើងបានពិភាក្សាគ្នាពាក់ព័ន្ធជាមួយនឹងចំណុចសកម្មចំណុចចម្បងនៃក្របខ័ណ្ឌគោលការណ៍ផ្តល់ប្រាក់កម្ចីវិស័យមីក្រូហិរញ្ញវត្ថុកម្ពុជានេះយើងបានបញ្ជាក់ហើយថាទីមួយគឺយើងផ្ដោតទៅលើការពង្រឹងគុណភាពទិន្នន័យអន្តទានដែលគ្រឹះស្ថានជាសមាជិករបស់យើងនឹងរៀបការទៅការអន្តទានកម្ពុជាហើយយើងមានសកម្មភាពសំខាន់ៗមួយចំនួនដែលមានការចូលរួមហើយនឹងគាំទ្រពីការអន្តទានកម្ពុជាដើម្បីធានាពង្រឹងនូវគុណភាពនៃទិន្នន័យអន្តទាននេះចំណុចទី2ដែលយើងចង់ផ្ដោតនឹងគឺយើងផ្ដោតទៅលើការធានានៅបរិស្ថាននៃការប្រកួតប្រជែងនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុនេះឲ្យមានតម្លាភាពឲ្យមានភាពសាក់ឲ្យមានសមភាពហើយនឹងសមធម៌ហើយនឹងប្រកបទៅដោយវិជ្ជាជីវៈបានន័យថាគ្រឹះស្ថានទាំងអស់ដែលជាសមាជិករបស់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជានឹងនឹងចូលរួមធ្វើម៉េចធានាថារាល់ការប្រកួតប្រជែងគឺពិតជាបានផ្ដល់ផលប្រយោជន៍ហើយនឹងតម្លៃបន្ថែមទៅអតិថិជនដែលជាប្រជាពលរដ្ឋមានចំណូលទាបទៅមធ្យមហ្នឹងហើយរស់នៅតាមទីជនបទដាច់ស្រយាលជាពិសេសបាទគឺចំពោះប្រជាពលរដ្ឋដែលងាយរងគ្រោះហើយយើងធ្វើនៅក្នុងការប្រកួតប្រជែងនេះក៏យើងផ្ដោតទៅលើបញ្ហាដែលឧបទ្ទហេតុផ្សេងៗដែលអាច
ឈានទៅដល់ការផ្ដល់កម្ចីជួយគ្នាច្រើនដែលវាជាកតាលីករមួយជំរុញឲ្យមានបំណុលវាន់កឲ្យកើតឡើងនៅហានិភ័យបំណុលវាន់កហើយយើងនឹងក៏ពិនិត្យមើលទៅលើដែលជាពាក្យបច្ចេកទេសថាបណ្ណប្រតិទិនហ្នឹងគឺការផ្ដល់ប្រាក់កម្ចីសារឡើងវិញបានន័យថា refinancing ហ្នឹងគឺយើងត្រូវពិនិត្យមើលទៅលើហានិភ័យនានាហើយនឹងចំណុចសំខាន់សំខាន់ចម្បងរបស់ការផ្ដល់ប្រាក់កម្ចីសារឡើងវិញនេះដើម្បីធានាថាវាមិនត្រូវបានផ្ដល់ដោយមិនបានពិចារណាគ្រប់ជ្រុងជ្រោយទៅលើការទទួលកម្រិតគុណភាពនៃការទទួលបានអនុធានរបស់អតិថិជនទេហើយទី3ដែលសំខាន់គឺយើងផ្ដោតទៅលើកលការនានាក្នុងការគាំពារអតិថិជនបានន័យថាយើងផ្ដោតទៅលើចំណុចសំខាន់ទីដែលមានដូចជាការផ្ដល់ព័ត៌មានគ្រប់ជ្រុងជ្រោយនិងមានដំណាភាពពេញលក្ខណៈទៅដល់អតិថិជនឲ្យទាន់ពេលវេលាដើម្បីគាត់មានការសម្រេចចិត្តត្រឹមត្រូវបន្តសំខាន់ក្នុងចំណោមនោះគឺការប្រមូលប្រាក់ដើមប្រាក់ត្រឡប់មកវិញបានន័យថាអតិថិជនគាត់ទៅសងត្រឡប់មកវិញគាត់មានកាតព្វកិច្ចសងនៅកម្ចីដែលគាត់បានទទួលប៉ុន្តែបើក្នុងករណីដែលគាត់មានបញ្ហាជួបប្រទះនៅគ្រោះអាសន្នអីមួយដែលបាកតាផ្សេងៗឬមួយក៏កតាពាណិជ្ជកម្មខ្លួនគាត់មិនបានទទួលជោគជ័យដូចរំពឹងទុកដែលមិនអាចឲ្យគាត់មានលទ្ធភាពសងត្រឡប់មកវិញគ្រឹះស្ថានដែលជាសមាជិកនឹងត្រូវតែពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយត្រូវពិនិត្យឲ្យពិភាក្សាជាមួយអតិថិជនស្វែងរកចំណុចឈ្នះឈ្នះទាំងអស់គ្នាក្នុងកម្រិតនេះគឺថាបើសិនជាថាទ្របធានាគឺជាទ្របដែលគឺជាដីឧបមាថាជាដីឬក៏ផ្ទះដែលអ្នកទទួលបានប្រាក់កម្ចីនោះគាត់ប្រកបរបរប្រចាំរបស់គាត់ជាផ្ទះមូលដ្ឋានរបស់គាត់ហ្មងយើងត្រូវតែពិចារណាឲ្យបានកាន់តែស៊ីជម្រៅធានាថាគុំការរឹបអូសហ្នឹងឬមួយក៏ឈានទៅដល់ការលក់ឡៃឡងហ្នឹងវាជាជម្រើសចុងក្រោយបំផុតអញ្ចឹងគោលការណ៍នានារបស់គ្រឹះស្ថានផ្ទាល់រួមជាមួយនឹងគោលការណ៍ផ្ដល់ប្រាក់កម្ចីសម្រាប់វិស័យមីក្រូហិរញ្ញវត្ថុហ្នឹងនឹងធ្វើឲ្យវាប្រកបជាថារាល់ការពិចារណាទៅលើទ្របធានារបស់អតិថិជនហ្នឹងគឺត្រូវឆ្លងកាត់នៅការពិចារណាច្បាស់លាស់ហើយខ្ញុំក៏សូមបញ្ជាក់ដែរថាគោលការណ៍ផ្ដល់ប្រាក់កម្ចីនេះគឺក្នុងទម្រង់នៃអនុសាសនាយុគយល់បានន័យថាគ្រឹះស្ថានដែលជាសមាជិកសមាគមមីក្រូហិរញ្ញវត្ថុអាចនឹងពិចារណាដើម្បីចូលរួមគ្រប់គ្រងហើយនឹងធ្វើជាម្ចាស់ហត្ថលេខីទៅលើគោលការណ៍នេះអញ្ចឹងពេលដែលគាត់បានចូលរួមជាហត្ថលេខីនៃអនុសាសនាយុគយល់របស់គោលការណ៍ផ្ដល់ប្រាក់កម្ចីវិស័យមីក្រូហិរញ្ញវត្ថុហើយគាត់ត្រូវធានាថារាល់ចំណុចហើយនឹងមេត្រានានារបស់គោលការណ៍នេះនឹងត្រូវបានអនុវត្តហើយអនុវត្តឲ្យមានប្រសិទ្ធភាពដោយមានការចូលរួមខ្លាំមើលហើយនឹងត្រួតពិនិត្យរបស់គ្រឹះស្ថានរបស់សមាគមមីក្រូហិរញ្ញវត្ថុផ្ទាល់ជាមួយនឹងការគ្រប់គ្រងយ៉ាងសកម្មពីការឡាយអនុទានកម្ពុជាបាទសូមអរគុណលោកសវណ្ណាដែលបានរៀបរាប់លំអិតអំពីចំណុចសំខាន់ៗនៅក្នុងគោលការណ៍ក្នុងការផ្ដល់ប្រាក់កម្ចីមុននឹងបញ្ជូនវេទិកាទៅដល់លោកសុធិរតដែលលោកជាតំណាងមកពីការឡាយអនុទានខ្ញុំក៏ចង់ឆ្លៀតឱកាសសូមឆ្លើយសំណួររបស់លោកណានមកពីចំការដងត្រួសដោយសារតែយើងនៅទីនេះមិនមែនជាអ្នកផ្ដល់សេវាអនុទានដោយផ្ទាល់ទៅអតិថិជនទេប៉ុន្តែលោកបានសួរថាតើធនាគារមានខ្លះការប្រាក់
ផ្សព្វផ្សាយថាការប្រាក់100ខ្លះ 1.6% ក្នុងមួយខែយើងជាដើមហើយអត្រាការប្រាក់ផ្សេងនេះវាធ្វើឲ្យលំបាកដល់អតិថិជនក្នុងការសម្រេចចិត្តខ្ញុំគិតថាការទទួលបានសេវាហិរញ្ញប្រទានការទទួលបានប្រាក់កម្ចីរបស់ប្រជាពលរដ្ឋហ្នឹងយើងត្រូវពិចារណាផ្អែកលើកត្តាជាច្រើនក្នុងនោះកត្តាចម្បងប៉ិតហើយការគឺជាកត្តាតម្លៃគឺអត្រាការប្រាក់ប៉ុន្តែអត្រាការប្រាក់តែមួយមុខមិនមែនជាការមិនមែនជាកត្តាសច្ចានិមិត្តមិនមែនជាកត្តាកំណត់ថាយើងត្រូវតែយកគ្រឹះស្ថានមួយដែលឬមួយក៏ផលិតផលសេវាកម្មមួយដែលមានអត្រាការប្រាក់ទាបនោះទេយើងត្រូវពិនិត្យមើលទៅលើព័ត៌មានឲ្យបានគ្រប់ជ្រុងជ្រោយហើយតើគ្រឹះស្ថាននោះមានផ្ដល់យន្តការមួយដែលមានតម្លាភាពហើយផ្ដល់យន្តការមួយដែលគិតទុកជាមុនហើយនឹងអនុវត្តនៅគោលការណ៍គាំពារអតិថិជនបានពេញលេញឬមួយក៏អត់ហើយក្នុងនោះតើមានកត្តាអីផ្សេងទៀតលក្ខខណ្ឌឯណាផ្សេងទៀតដែលចូលរួមដើម្បីឲ្យយើងធ្វើការសម្រេចចិត្តរួមជាមួយនឹងការសម្រេចចិត្តពាក់ព័ន្ធជាមួយនឹងអត្រាការប្រាក់នេះកត្តាតម្លៃនេះហើយមកដល់ពេលនេះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលផ្ដល់ឥណទានជនបទនឹងត្រូវតែកំណត់អត្រាការប្រាក់ត្រឹម 1.5% ក្នុងមួយខែបាទបាទសូមអរគុណលោកសវណ្ណាដែលបានឆ្លើយទៅនឹងសំណួររបស់ប្រិយមិត្តរបស់យើងមកពីខាងចំការដងតកតងទៅនឹងគោលការណ៍ក្នុងការផ្ដល់ប្រាក់កម្ចីនឹងផងដែរខ្ញុំចាប់អារម្មណ៍នៅចំណុចមួយដែលលោកសវណ្ណាគាត់លើកឡើងអំពីចូលរួមក្នុងការគាំពារអតិជនឬក៏គោលការណ៍នៃការការពារអតិជនហើយនៅក្នុងនោះខ្ញុំចាំបានថាគោលការណ៍នៃការការពារអតិជននឹងយើងមានគោលការណ៍មួយដែលយើងហៅថាតម្លាភាពមានន័យថាការដែលមិនលាក់បាំងព័ត៌មានពីអតិជនខ្ញុំចង់លើកចំណុចនេះចង់ជម្រាបសួរទៅលោកសុធិរតបន្តិចឆ្លើយតបទៅនឹងសំណួររបស់ប្រិយមិត្តរបស់យើងតើលោកមានយោបល់យ៉ាងម៉េចដែលបន្ថែមទៅលើលោកសវណ្ណាដែលក្នុងការជួយឲ្យអតិថិជនគាត់អាចប្រៀបធៀបតម្លៃពីស្ថាប័នមួយទៅស្ថាប័នមួយបាទសូមជឿបាទអរគុណមែនទែនតាមពិតសំណួររបស់លោកណានមកពីចំការដងគឺជាសំណួរល្អព្រោះថាបើសិនជាយើងមើលរាល់ថ្ងៃតកតងរឿងអ្នកផ្ដល់សេវាអន្តរជាតិនៅក្នុងស្រុកខ្មែរយើងមានច្រើនបើសិនជាយើងមើលទៅធនាគារក៏មាន30-40ធនាគារយើងមើលវិស័យមីក្រូហិរញ្ញវត្ថុក៏មាន50-60វាច្រើនមែនទែនជម្រើសអាហ្នឹងណានៅពេលដែលយើងមានជម្រើសច្រើនហើយដល់ពេលយើងមើលតកតងរឿងតការប្រាក់មួយតើយើងគួរតែជ្រើសយកអ្នកផ្ដល់ផ្គត់ផ្គង់ប្រភេទណាដូចលោកសវណ្ណាមិញបានជំរាបឲ្យតាមពិតអត្រាការប្រាក់គឺជារឿងមួយដែលយើងមើលប៉ុន្តែយើងគួរតែមើលពីក្រោយនឹងផងថាតើក្រៅពីអត្រាការប្រាក់វាមានផលកម្រៃអីផ្សេងផ្សេងអត់ដែលស្ថាប័ននឹងគាត់យកពួកពេលខ្លះអត្រាប្រាក់ថោកប៉ុន្តែគេយកប្រាក់កម្រៃខ្ពស់ហើយក្រៅពីប្រាក់កម្រៃនឹងគាត់ត្រូវមើលលក្ខខណ្ឌផ្សេងផ្សេងទៀតពួកពេលខ្លះគាត់ត្រូវមើលថាតើលក្ខខណ្ឌនៅក្នុងការបង់សងត្រឡប់នឹងយ៉ាងម៉េចដែរលក្ខខណ្ឌនៅក្នុងការបង់ផ្ដាច់យ៉ាងម៉េចដែរពួកពេលខ្លះអត្រាការប្រាក់ថោកប៉ុន្តែគេអត់ឲ្យយើងបង់ផ្ដាច់នៅពេលដែលយើងមានប្រាក់ហ្នឹងគេទុកឲ្យយើងខ្ចីនឹងរយៈពេលវែងដើម្បីឲ្យគេទទួលបានផលកម្រៃច្រើនអញ្ចឹងបើនិយាយខ្លីយើងត្រូវមើលអត្រាការប្រាក់យើងត្រូវមើលយើងត្រូវមើលលក្ខខណ្ឌផ្សេងផ្សេងយើងត្រូវមើលការបង់សងយើងត្រូវការអីផ្សេងហើយអញ្ចឹងនិយាយជារួមយើងត្រូវដឹងអំពីអ្នកផ្គត់ផ្គង់ឲ្យបានច្បាស់ហ្នឹងណាបាទប៉ុន្តែខ្ញុំគ្រាន់តែចង់ជំរាបតិចទៀតតាមពិតដូចខ្ញុំគ្រាន់តែចង់ឆ្លើយឆ្លងមួយលោកសវណ្ណាមិញតិចព្រោះដោយសារតែលោកសវណ្ណាគាត់បានជំរាបច្បាស់តាក់ទងរឿងគោលការណ៍ហ្នឹងតាមពិតវាមាន3ចំណុចមិញប៉ុន្តែចំណុចទី1ដែលគាត់លើកឡើងតាក់ទងរឿងការពង្រឹងគុណភាពទិន្នន័យគឺជារឿងសំខាន់មែនទែនណា
្នឹងណាហើយបើសិនជាយើងមើលមកការលើកមុនមុនការមានការចល័យឥណទានកម្ពុជាមុន5ឆ្នាំមុនវាពិបាកអាហ្នឹងណាវាពិបាកមិនតាមពិតព្រោះហើយនៅពេលដែលផ្ដល់ប្រាក់កម្ចីយើងត្រូវតែដឹងនឹងតាក់ទងរឿងព័ត៌មានអតិជនថាតើអតិជននឹងរបៀបមិនដែរគាត់ការបងសងផងគាត់យ៉ាងមិនដែរគាត់មានធ្លាប់មានប្រវត្តិផ្សេងទៅកន្លែងណាអត់ការលើកមុនយកអត់មានទិន្នន័យហ្នឹងទេហើយអញ្ចឹងដើម្បីនេះបានប្រតិបត្តិករទាំងអស់គាត់ទៅសួរអតិជនថាតើអតិជនធ្លាប់មានខ្ចីកន្លែងណាអត់ហើយពេលខ្លះគាត់ទៅសួរអ្នកជិតខាងពេលខ្លះគាត់ទៅសួរអាជ្ញាធរហ្នឹងណាប៉ុន្តែជួនកាលទិន្នន័យមកក៏វាអត់ទាន់បានត្រឹមត្រូវអាហ្នឹងណាអញ្ចឹងខ្ញុំចេះតែនេះកាលពី5ឆ្នាំមុនដល់ពេលយើងមានអាហ្នឹងគឺវាជួយសម្រួលទៅប្រតិបត្តិការច្រើនអាហ្នឹងណាប៉ុន្តែយើងជួបប្រទះនៅអាចថាជា challenge មួយទៀតឧទាហរណ៍ព្រោះបើតាមគោលការណ៍នៅក្នុងការបែងចែកព័ត៌មានឥណទានគ្រប់ស្ថាប័នទាំងអស់គាត់ត្រូវផ្ដល់ទិន្នន័យមកការចល័យឥណទានមួយខែម្ដងយ៉ាងហោចណាស់ដល់ពេលឥឡូវយើងគិតថាអូខេមួយខែម្ដងវារៀងយូរពេកអញ្ចឹងហើយបានចំណុចទី1ដែលលោកសវណ្ណាលើកឡើងមិញថាយើងត្រូវតែពង្រឹងគុណភាពរៀបនៅក្នុងទិន្នន័យនឹងឡើងផ្នែកមួយនៅក្នុងការពង្រឹងឬក៏ពង្រឹងគុណភាពទិន្នន័យហ្នឹងបានថាយើងយល់ព្រមគ្នាថាក្រៅពីការផ្ដល់ទិន្នន័យឲ្យការចល័យឥណទានមួយខែម្ដងយើងនឹងព្យាយាមផ្ដល់ទិន្នន័យឲ្យការចល័យឥណទាននៅក្នុងរយៈពេលមួយសប្ដាហ៍ម្ដងអញ្ចឹងយើងដឹងច្រើនអាហ្នឹងបាទលើកមុនមួយខែម្ដងយើងអត់សូវដឹងតើយើងដឹងព័ត៌មានអាប់ដេតទៅមួយខែម្ដងដល់ពេលឥឡូវមួយទឹកម្ដងគឺយើងផ្ដល់ទិន្នន័យហ្នឹងអញ្ចឹងយ៉ាងហោចណាស់ឧទាហរណ៍ថាបើសិនជាថ្ងៃហ្នឹងខ្ញុំទៅខ្ចីឥណទាននៅកន្លែងមួយអាទិត្យក្រោយយើងដឹងហើយមិនបាច់ចាំបាច់ដល់មួយខែទៀតទេអាហ្នឹងគឺជាកំណួចដិតដូចដើមសំខាន់មែនទែនដើម្បីយើងដឹងអតិជនកាន់តែច្បាស់ដើម្បីយើងដឹងអតិជនកាន់តែច្បាស់យើងធ្វើការផ្ដល់ប្រាក់កម្ចីប្រកបដោយការទទួលខុសត្រូវខ្ពស់បាទអរគុណបាទសូមអរគុណសម្រាប់ភ្ញៀវកិត្តិយសយើងទាំងពីរនាក់ដែលបានចែករំលែកនៅព័ត៌មានដ៏មានអត្ថប្រយោជន៍សម្រាប់ប្រិមិត្តឬមួយក៏អតិថិជនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅក្នុងវិស័យហិរញ្ញវត្ថុទាំងមូលផងដែរប្រិមិត្តនៅតែបន្តទូរស័ព្ទមកកាន់កម្មវិធីរបស់យើងបានតាមរយៈលេខទូរស័ព្ទចូលរួមកម្មវិធីគំនិតរីកចម្រើនសូមទូរស័ព្ទមកលេខ012 999 014 015 222 102និង097 85 85 102បាទពេលនេះម៉ោងក្នុងកម្មវិធីរបស់យើងគឺម៉ោង9:39ហើយប្រិមិត្តនៅតែបន្តអាចខលចូលមកកាន់កម្មវិធីរបស់យើងដើម្បីចោទជាសំណួរឬមួយក៏បញ្ជាក់ជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងដែលគាត់គឺជាថ្នាក់គ្រប់គ្រងជាន់ខ្ពស់នៃស្ថាប័នដែលសកម្មមែនទែននៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុនឹងតែម្ដងគឺទី1គឺយើងតែងតែស្គាល់ថា CBC ហើយមួយទៀតគឺសមាគមមីក្រូហិរញ្ញវត្ថុនៃកម្ពុជាបាទពេលនេះសូមជម្រាបសួរប្រិមិត្តរបស់យើងគឺ015បាទជម្រាបសួរបាទបងឈ្មោះអីដែរអញ្ជើញខលពីខាងណាដែរបាទសូមអញ្ជើញខ្ញុំឈ្មោះរដ្ឋាខលពីភ្នំពេញទៅបាទបាទសូមភ្នំពេញខាងណាដែរបងភ្នំពេញខាងចំចៅបាទចំចៅបាទបងសូមអញ្ជើញមានមតិយោបល់អីបាទខ្ញុំចង់មានមតិយោបល់ទៅសំឡំពោទៅខាងលោកប្រធានខាងសមាគមវិទ្យាសាស្ត្រកម្ពុជាចង់ថាមីក្រូហិរញ្ញវត្ថុមួយចំនួនពេលដែលយើងខ្ចីលុយទៅគាត់មកទទួលសននៅតាមព្រះអធិការរបស់អតិថិជនប៉ុន្តែគាត់ជាយ៉ាងកាក់មកយកមែនអតិថិជនយូទេប៉ុន្តែពេលគាត់ធ្វើឯកសារទៅគាត់មានបានបញ្ជាក់ថាគាត់មិនបានយឺតដសារមកយកទេទៅជាអតិថិជនអ្នកយឺតវិញហើយតែពេលគាត់ទទួលអន្តរណេរបស់
Taylor ឬក៏ Bella អីគេបញ្ជាក់ថាយើងអតិថិជនអ្នកបងការយឺតតែប្រវត្តិនៃការបងធ្វើឲ្យអតិថិជនហ្នឹងមានចង់ថាប្រវត្តិមិនល្អអញ្ចឹងហើយផលប៉ះពាល់នៃការកម្ចីលើក្រោយទៀតធ្វើឲ្យពិបាកប្រសិនណីដែលបានបញ្ចូលទៅវាខានពេលថ្ងៃក្រោយអញ្ចឹងខ្ញុំសូមជំនុំពរលោកប្រធានសមាគមក្រោះតែកម្មជាហ្នឹងផ្ដោតសំខាន់ទៅលើមន្ត្រីអនុធានតាមដែលជាសមាជិករបស់សមាគមរបស់លោកទូឲ្យជួយតាមបណ្ដា CEO មិនយកឬយឺតសូមឲ្យធ្វើទៅនៃថាយឺតឲ្យថាគាត់កំហុសកងរបស់ CEO ទៅតែដាក់ជាកំហុសកងរបស់អតិថិជនវិញបាទនេះជាការជំនុំពររបស់ខ្ញុំទៅនឹងហ្នឹងបាទបាទបាទអរគុណច្រើនសម្រាប់បទពិសោធន៍របស់បងរដ្ឋាជាមួយទៅនឹងសេវាហិរញ្ញវត្ថុបាទបាទបាទហ្នឹងអរគុណច្រើនបាទសូមអរគុណបងបាទជម្រាបលាបាទអឺខ្ញុំមុននឹងប្រគល់សំណួរជូនទៅលោកសវណ្ណាប្រធានសមាគមអគ្គលេខាធិការរបស់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាខ្ញុំចង់បញ្ជាក់ថាគឺមន្ត្រីគាត់លើកសមត្ថកម្មមួយថាមន្ត្រីអនុទានយឺតប៉ុន្តែវាធ្វើឲ្យប៉ះពាល់ទៅដល់ប្រវត្តិរបស់អតិជននៅក្នុងព័ត៌មានរបស់កាយឡៃអនុទានផងដែរខ្ញុំនឹងប្រគល់សំណួរទាំងពីរនេះជូនទៅភ្ញៀវកិត្តិយសយើងទាំងពីរអ្នកតែម្ដងបាទឥឡូវសូមអញ្ជើញលោកសវណ្ណាមុនបាទអរគុណអរគុណលោកលថាមែនតើមកពីភ្នំពេញចាំចាយសំណូមពរនេះពីបដូចជាការផ្ដល់ព័ត៌មានមួយឲ្យសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាយើងយកទៅពិចារណានិងពិភាក្សាបន្ថែមហើយនឹងពំនាំនៅសំណូមពរដ៏ល្អនេះទៅសមាជិកយើងដើម្បីពង្រឹងពីនីតិវិធីក្នុងការប្រមូលប្រាក់សងត្រឡប់មកវិញរបស់មន្ត្រីឥណទាននៅក្នុងស្ថាប័នជាសមាជិកយើងជឿថាបើសិនជាគាត់ពិតជាមិនបានបំពេញកាតព្វកិច្ចរបស់គាត់តាំងពីពេលវេលាហើយបែរជាទំនុកមួយនៅក្នុងជាបន្ទុកមួយរបស់អតិថិជនវាមិនជាការល្អទេហើយយើងត្រូវតែពង្រឹងបើសិនជាវាជាបញ្ហាអសកម្មនៅក្នុងវិស័យហើយខ្ញុំសង្ឃឹមថាការសំណូមពរនេះនឹងត្រូវទទួលយកដោយរីករាយហើយនឹងដោយថ្លែងអំណរគុណយ៉ាងខ្លាំងទៅដល់លោករដ្ឋាក៏ដូចជាអតិថិជនផ្សេងៗទៀតដែរដែលមានបញ្ហាជួបបញ្ហារបៀបនេះបាទបាទខ្ញុំចង់ជូនសំណួរដូចគ្នារបស់អតិជននឹងទៅលោកសុធិរតបន្តិចដែលគាត់គឺជាអគ្គប្រធាននាយកប្រតិបត្តិស្ដីទីរបស់ក្រុមហ៊ុននេះតតែម្ដងតើក្នុងចំណុចនេះការកត់ត្រាឬក៏ការបញ្ចូលព័ត៌មាននៅក្នុងប្រព័ន្ធ CBC ហ្នឹងអតិថិជនគាត់មានសិទ្ធិអ្វីខ្លះដែរបាទសុំចេញបាទតាមពិតអរគុណមែនទែនសំណួរនេះជាសំណួរល្អហើយលោករដ្ឋាលើកឡើងចំមែនទែនតាមពិតព្រោះឧទាហរណ៍បើសិនជាអ្វីដែលលោករដ្ឋាលើកឡើងមិញថាគាត់ត្រូវបងថ្ងៃហ្នឹងដល់ពេលបុគ្គលិកស្ថាប័នហ្នឹងអត់បានមកប្រមូលថ្ងៃហ្នឹងទេទៅប្រមូលស្អែកវិញហើយអញ្ចឹងទៅបានថារបាយការណ៍ហ្នឹងនឹងត្រូវផ្ដល់ឲ្យការយល់ឲ្យទានហើយនឹងប្រាប់ថាគាត់បងយឺតតែហ្នឹងហើយធម្មតានៅពេលដែលការកត់ត្រាប្រាប់ថាបងយឺតគាត់នឹងមានអាចថាថ្ងៃក្រោយនៅពេលដែលគាត់ទៅរកប្រាក់កម្ចីផ្សេងទៀតគេនឹងសួរគាត់ច្រើនគាត់នឹងមើលថាហេតុអីគាត់យឺតវាមានបញ្ហាអីអាហ្នឹងណាយេអញ្ចឹងឲ្យតាមពិតខ្ញុំអាច recommend តាមអ្វីដែលលោកសវណ្ណានិយាយមិញត្រូវឲ្យតាមពិតបាទថាសំណុំពរហ្នឹងគេនឹងយកទៅពិចារណាប៉ុន្តែខ្ញុំអាចសុំ advice គាត់មួយពីរទៀតក្រៅពីយកទៅពិចារណាតាមពិតគាត់គួរតែនិយាយជាមួយនឹងអតិជននិយាយជាមួយនឹងមន្ត្រីនឹងខ្លួនឯងដើម្បីធ្វើម៉េច
ជៀសវាងកុំឲ្យឲ្យគាត់ទៅប្រម៉ូយឺតហើយអាចផ្ដោតទៅនៃម៉ាស៊ីនវិស័យយឺតទៀតអាហ្នឹងជា channel ទី1ដែលគាត់គួរទៅពិនិត្យមើលទី2បើសិនជានិយាយជាមួយមន្ត្រីហ្នឹងហើយគាត់នៅដល់នេះគាត់គួរទៅនិយាយជាមួយនាយកសាខាហ្នឹងខ្លួនឯងហ្មងអាហ្នឹងណាអាហ្នឹងព្រោះបាទថាអាអ្វីដែលគាត់ស្អិតសំណពោគេយកទៅពិចារណាហើយប៉ុន្តែគាត់គួរទៅធ្វើសកម្មភាពខ្លួនឯងដើម្បីធានាថាអាបញ្ហាហ្នឹងវាមិនកើតឡើងហើយប៉ុន្តែលោកផាលីលើកឡើងមិញត្រូវថាតើគាត់ជាអតិជនគាត់មានសិទ្ធិអ្វីខ្លះនៅក្នុងការយល់លាយយន្តទានតាមពិតអាហ្នឹងគឺជាអ្វីដែលគាត់ត្រូវប្រើប្រាស់សិទ្ធិខ្លួនឯងព្រោះអតិជនគ្រប់រូបឬក៏ប្រជាពលរដ្ឋខ្មែរគឺគាត់មានសិទ្ធិទទួលបាននៅរបាយការណ៍អន្តទានមួយក្នុងមួយឆ្នាំពីការយល់លាយយន្តទានដោយមិនគិតប្រាក់បាទថាយ៉ាងម៉េចគាត់គួរតែមកការយល័យអន្តានដើម្បីសុំពិនិត្យមើលរបាយការណ៍អន្តានផ្ទាល់គាត់នៅពេលដែលគាត់ពិនិត្យរបាយការណ៍អន្តានផ្ទាល់គាត់នឹងឃើញថាតើស្ថាប័នទាំងអស់ហ្នឹងផ្ដល់ទិន្នន័យមកការយល័យអន្តានត្រឹមត្រូវអត់បាទពួកពេលខ្លះដូចករណីមិញបើសិនជាគាត់បងសងគេតាន់ពេលហើយគេផ្ដល់មកថាគាត់បងសងអត់តាន់ពេលវានឹងប៉ះពាល់ទៅដល់អាចថាពាក់ប៉ះពាល់ទៅដល់ប្រតិបត្តិការផ្ទាល់គាត់ទៅណាអញ្ចឹងគាត់គួរទៅមកពិនិត្យហើយបើសិនជាគាត់ឃើញខុសទេគាត់ត្រូវទៅអាចថានិយាយថាជំទាស់ប្តឹងអាហ្នឹងព្រោះនៅពេលដែលគាត់ឃើញខុសគាត់ប្តឹងមកការយល័យអន្តានកម្ពុជាការយល័យអន្តានកម្ពុជានឹងធ្វើការស៊ើបអង្កេតបាទប្រាប់ទៅការយល័យអន្តានបាទអាហ្នឹងគឺជារឿងមួយទៀតអាហ្នឹងណាគាត់អាចនិយាយជាមួយស្ថាប័នខ្លួនឯងស្ថាប័នគេនឹងកែតម្រូវឬក៏យន្តការទី2គឺគាត់មកពិនិត្យរបាយការណ៍អន្តានខ្លួនគាត់នៅការយល័យអន្តានកម្ពុជាហើយបើសិនជាយើងឃើញថាវាមានភាពខុសឆ្គងយើងមានភ័ស្តុតាងគ្រប់គ្រាន់យើងនឹងសើរើអាហ្នឹងជូនគាត់ដើម្បីធានាថាព័ត៌មានគាត់នៅក្នុងការយល័យអន្តានកម្ពុជាត្រឹមត្រូវបាទបាទសូមអរគុណលោកសិទ្ធិរតក្នុងការបញ្ជាក់អំពីសិទ្ធិរបស់ប្រជាជនរបស់យើងតកតទៅនឹងប្រវត្តិរូបនៅក្នុងការយល័យអន្តាននេះផងដែរខ្ញុំក៏ចង់បន្ថែមបន្តិចថាពាក់ព័ន្ធពីព្រោះចំណុចនេះសំខាន់ចំណុចថាសិទ្ធិរបស់អតិថិជនហ្នឹងសំខាន់ហើយត្រូវតែត្រូវបានធានាដោយគ្រឹះស្ថានផ្ទាល់ហើយនឹងតួអង្គពាក់ព័ន្ធក៏ដូចជាអាជ្ញាធរមូលដ្ឋាននិងនាយកតករបស់យើងដែរធានាគឺជានៃកម្ពុជាដែលលោកសាស្ត្រាមែនទែនដើម្បីធានាថាសិទ្ធិនិងការគាំពារអតិថិជនត្រូវបានធានានៅក្នុងកម្រិតគ្រឹះស្ថានជាមួយនឹងអតិថិជនផ្ទាល់ក្នុងកម្រិតវិស័យហើយនឹងនៅក្នុងប្រទេសកម្ពុជាយើងផ្ទាល់ផងដែរអញ្ចឹងតើវាមានន័យយ៉ាងម៉េចវិញចំពោះអតិថិជនបានតែអតិថិជនលោកត្រូវតែយល់ដឹងអំពីសិទ្ធិរបស់ខ្លួនឯងក្នុងនាមជាអ្នកប្រើប្រាស់ក្នុងនាមជាអ្នកទទួលសេវាតើសិទ្ធិរបស់យើងមានអីខ្លះតើពេលដែលយើងទទួលសេវាហ្នឹងព័ត៌មានដែលតពន់ជាមួយនឹងសេវាឬមួយក៏ផលិតផលនានាហ្នឹងត្រូវបានផ្ដល់ជូនឲ្យយើងគ្រប់ជ្រុងជ្រោយអត់ហើយតាន់ពេលវេលាអត់តើច្បាស់លាស់ឬប៉ុណ្ណាហើយតើលក្ខខណ្ឌហើយនឹងកតាបកិច្ចនៅក្នុងកិច្ចសន្យានានាដែលយើងត្រូវធ្វើនោះដើម្បីទទួលបាននៅសេវាហ្នឹងគេទៅបញ្ជាក់យ៉ាងម៉េចដែរច្បាស់លាស់ប៉ុណ្ណាហើយយើងយល់ដឹងប៉ុណ្ណាបើយើងយល់ដឹងមិនច្បាស់លាស់យើងត្រូវតែព្យាយាមធ្វើមិនទទួលបាននៅព័ត៌មានឲ្យបានច្បាស់លាស់ហើយយល់ដឹងឲ្យបានច្បាស់លាស់តាមរយៈការពិភាក្សាបន្ថែមជាមួយនឹងមន្ត្រីអន្តានឬមួយក៏បើសិនជាអតិថិជនឬមួយក៏ប្រជាពលរដ្ឋបងប្អូនប្រជាពលរដ្ឋលោកនៅតែមិនទាន់យល់ច្បាស់លោកអាចនឹងស្នើសុំព័ត៌មានបន្ថែមពីគ្រឹះស្ថានផ្ទាល់ពីការឡាយឬមួយក៏សាខារបស់គ្រឹះស្ថានឬមួយក៏អាចនឹងប្រើវិធីជាច្រើនក្នុងនោះមានវិធីខ្លះតាមរយៈប្រព័ន្ធផ្សព្វផ្សាយដូចជាកម្មវិធីកំណត់ចំណុចរីចម្រើននេះជាដើមដែលចែកព្យាយាមចែករំលែកនៅព័ត៌មានហើយនឹងក៏ដូចជាបទពិសោធន៍ហើយនឹងការយល់ដឹងពាក់ព័ន្ធជាមួយនឹងវិស័យមីក្រូហិរញ្ញវត្ថុក៏ដូចជាវិស័យធនាគារហិរញ្ញវត្ថុទាំងមូលផងដែរអញ្ចឹង
នៅក្នុងនៃសិទ្ធិរបស់អតិថិជននេះផងដែរយើងត្រឡប់មកវិញពាក់ព័ន្ធជាមួយនឹងគោលការណ៍ផ្តល់ប្រាក់កម្ចីវិស័យមីក្រូហិរញ្ញវត្ថុខ្ញុំបាននិយាយពីខាងដើមថាយើងធ្វើគោលការណ៍នេះយើងមានគំនិតប្រួយផ្ដើមកសាងអភិវឌ្ឍនៅគោលការណ៍នេះគឺក្នុងន័យថាធ្វើម៉េចឲ្យវិស័យរីកចម្រើនឬមួយក៏មាននិរន្តរភាពបានន័យថារីកចម្រើនទាំងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរីកចម្រើនទាំងអតិថិជនដែលជាប្រជាពលរដ្ឋទទួលបានសេវាហិរញ្ញវត្ថុហ្នឹងហើយយើងយកប្រជាពលរដ្ឋឬយកអតិថិជនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងជាចំណុចស្នូលជាចំណុចមួយដែលមូលដ្ឋានក្នុងការកសាងគោលការណ៍ផ្តល់ប្រាក់កម្ចីមីក្រូហិរញ្ញវត្ថុនេះអញ្ចឹងបានន័យថាអតិថិជនឬមួយក៏បងប្អូនប្រជាពលរដ្ឋដែលទទួលសេវាមីក្រូហិរញ្ញវត្ថុក៏ត្រូវយល់ដឹងថាតើគោលការណ៍នេះប៉ះពាល់ខ្លួនឯងយ៉ាងម៉េចឬមួយក៏ផ្តល់ផលជីវិតជំនាញយ៉ាងម៉េចដែរបានន័យថាក្នុងចំណុច3សំខាន់ដែលយើងបានពិភាក្សាកន្លងមកទី1គឺពាក់ព័ន្ធជាមួយនឹងការពង្រឹងព័ត៌មានអន្តរជាតិហ្នឹងបានន័យថាអតិថិជនដោយដែលលោកសុធិរតបានលើកឡើងថាពីមុនគាត់ខ្ចីថ្ងៃហ្នឹងមួយខែក្រោយបានព័ត៌មានហ្នឹងត្រូវបានគេរាយការទៅការិយាល័យអន្តរជាតិឥឡូវនេះខ្ចីថ្ងៃហ្នឹងអាទិត្យក្រោយគេរាយការទៅបានន័យថាអាទិត្យក្រោយបើសិនជាគាត់ទៅខ្ចីកន្លែងណាផ្សេងគេអាចដឹងបានន័យថាគេអាចមានប្រព័ន្ធមួយតាមដាននឹងពិនិត្យទៅលើដំណើរការនឹងប្រវត្តិអន្តរជាតិរបស់អតិថិជនច្បាស់លាស់ហើយគេមានព័ត៌មានផ្សេងផ្សេងទៀតរបស់អតិថិជនក្នុងគោលដៅដើម្បីធានានិងពង្រឹងនៅប្រព័ន្ធព័ត៌មានអន្តរជាតិនេះហើយទី2គឺយើងនិយាយពីការប្រកួតប្រជែងបានន័យថាការប្រកួតប្រជែងយើងធានាថាឲ្យគ្រឹះស្ថានទាំងអស់ប្រកួតប្រជែងគ្នាដោយដំណាលភាពដោយប្រកបដោយវិជ្ជាជីវៈនិងប្រកបដោយសមធម៌អញ្ចឹងបានន័យថាត្រូវតែធានាថាតម្លៃបន្ថែមហើយនិងផលប្រយោជន៍ត្រូវបានបញ្ជូនទៅដល់ប្រជាពលរដ្ឋនិងអតិថិជនដែលទទួលសេវាពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប៉ុន្តែក្នុងនោះដែលសំខាន់គឺថាអតិថិជនអាចខ្ចីពីគ្រឹះស្ថានដែលជាហត្ថលេខីនៃគោលការណ៍ផ្តល់ប្រាក់កម្ចីនេះតែបើសិនជាជាកម្ចីឯកតជនបានន័យថាយើងទៅខ្ចីម្នាក់ឯងហ្នឹងគឺអាចខ្ចីបានតែពីស្ថាប័នទេតែបើជាកម្ចីជាក្រុមបានន័យថាយើងមានគ្នា 4-5 នាក់យើងខ្ចីឥណទានដោយធានាគ្នាទៅវិញទៅមកហ្នឹងយើងអាចខ្ចីបានរហូតដល់3គ្រឹះស្ថានបាទហើយចំណុចដែលសំខាន់បន្ទាប់មកទៀតដែលអតិជនត្រូវដឹងទៅថាបន្ទាប់ពីខ្ចីឥណទានឬមួយតែខ្ចីប្រាក់កម្ចីពីទទួលប្រាក់កម្ចីពីគ្រឹះស្ថានមួយហើយបើសិនជាចង់ទៅយកប្រាក់កម្ចីពីគ្រឹះស្ថានមួយទៀតដើម្បីយកមកសងប្រាក់កម្ចីពីគ្រឹះស្ថានដែលខ្លួនឯងកំពុងតែមានហ្នឹងគេហៅថាវណ្ណៈប្រតិទានឬមួយក៏ refinancing ជាភាសាអង់គ្លេសហ្នឹងគឺថាវាត្រូវតែគោរពតាមចំណុចសំខាន់ៗមួយចំនួនដែលកំណត់នៅក្នុងគោលការណ៍ផ្ដល់ប្រាក់កម្ចីនេះអញ្ចឹងបានន័យថាអតិថិជនខ្លួនឯងក៏អាចនឹងត្រូវទីមួយគ្រឹះស្ថានត្រូវតែពិនិត្យពិចារណាបានច្បាស់លាស់ក្នុងការផ្តល់ប្រាក់កម្ចីគឺជាពិសេសកាត់បន្ថយនៅកម្ចីទូទគ្នាហើយសម្រាប់អតិថិជនខ្លួនឯងបានន័យថាលោកលែងមានលទ្ធភាពខ្ចីកម្ចីទទួលបានប្រាក់កម្ចីទូទគ្នាលើសពី2ហើយយ៉ាងចឹងច្រើនតាម2គ្រឹះស្ថានគាត់ទទួលបានប្រាក់កម្ចីពីតែច្រើនផុតពីគ្រឹះស្ថានបើចង់ខ្ចីទី3គាត់ត្រូវតែមានលទ្ធភាពគ្រប់គ្រាន់ក្នុងការសងកម្ចីទៅគ្រឹះស្ថានមួយក្នុងចំណោម2ដែលគាត់បានខ្ចីហើយហើយចំណុចទី3ដែលខ្ញុំសូមបញ្ជាក់តាមបន្តិចទៀតទេគឺថាដែលយើងផ្ដោតទៅលើការគាំពារសិទ្ធិរបស់អតិថិជនបានន័យថាអតិថិជនខ្លួនឯងត្រូវដឹងថាគ្រឹះស្ថានដែលគាត់ធ្វើដែលជាហត្ថដែលជាហត្ថលេខីនៃគោលការណ៍ផ្ដល់ប្រាក់កម្ចីនេះគាត់ត្រូវតែធានាថាសិទ្ធិរបស់អតិថិជនសិទ្ធិរបស់បងប្អូនប្រជាពលរដ្ឋហ្នឹងត្រូវបានធានាចាំបានន័យថាបើសិនជាបងប្អូនទាំងអស់
បានន័យថាបងប្អូនទាំងអស់ត្រូវស្វែងយល់ថាតើអ្វីខ្លះជាសិទ្ធិរបស់ខ្លួនឯងក្នុងនាមជាអ្នកទទួលបានប្រាក់ទទួលបានសេវាហ្នឹងទីអ្នកទទួលបានប្រាក់កម្ចីហ្នឹងហើយត្រូវទៅធានាថាគ្រឹះស្ថានដែលផ្ដល់ប្រាក់កម្ចីឲ្យយើងហ្នឹងគួរគាត់គោរពគោលការណ៍ហ្នឹងគោរពសិទ្ធិរបស់យើងក្នុងនាមជាអ្នកផ្ដល់ក្នុងនាមជាអ្នកទទួលបានប្រាក់កម្ចីហ្នឹងបានន័យថាយើងអ្នកខ្ចីក៏យើងត្រូវមានសិទ្ធិរបស់យើងដែរប៉ុន្តែក្នុងហ្នឹងយើងមានកាតព្វកិច្ចកាតព្វកិច្ចរបស់យើងគឺសងត្រឡប់តាន់ពេលវេលាស្របតាមលក្ខខណ្ឌដែលយើងបានឯកភាពហើយបើសិនជាកម្ចីដោយធានាដាក់ទ្រព្យជាផ្ទះរបស់យើងស្នាក់នៅជាមូលដ្ឋានបានន័យថាជាផ្ទះយើងនៅបច្ចុប្បន្នអាហ្នឹងបើសិនជាមានបញ្ហាអីមួយជាគ្រោះអាសន្នអីត្រូវតែសុំពិភាក្សាឲ្យបានច្បាស់លាស់ជាមួយនឹងមន្ត្រីអ៊ីនទីនក៏ដូចជាសាខាការិយាល័យរបស់គ្រឹះស្ថាននឹងផ្ទាល់ដើម្បីធានាថាយើងមានច្រកចេញទាំងអស់គ្នាបាទសូមអរគុណលោកសវណ្ណាដែលបានបញ្ជាក់យ៉ាងលម្អិតមែនតើតកតងទៅនឹងអ្វីដែលប្រិមត្តរបស់យើងគាត់ចោទជាសំណួរឡើងហើយពេលនេះនៅក្នុងកម្មវិធីយើងម៉ោង 9:53 នាទីហើយហើយយើងមិនអាចទទួលទូរស័ព្ទបានទៀតទេហើយក៏សូមបាទយើងឱកាសក្រោយព្រោះយើងឃើញថាប្រធានបទនេះមានសារៈសំខាន់មែនទែនជាចំណែកដ៏ពិសេសមួយហើយយើងនឹងលើកយកប្រធានបទនេះដដែលនៅឱកាសក្រោយទៀតសម្រាប់បញ្ជាក់ជូនប្រិយមិត្តខ្ញុំចង់បញ្ជាក់បន្តិចនៅអ្វីដែលលោកទាំងពីរអ្នកមានប្រសាសន៍ខ្ញុំចាប់អារម្មណ៍ឃើញថាអ្វីដែលលោករដ្ឋាឬមួយក៏អតិជននៅទីទៀតដែលមានបញ្ហាស្តីគ្នានេះទី1គឺគាត់អាចប្រាប់ទៅស្ថាប័ននឹងផ្ទាល់ពីព្រោះស្ថាប័នទាំងអស់នីមួយៗគេមានយន្តការនៃការទទួលយកព័ត៌មានពីអតិថិជនហើយទៅខ្ញុំជឿថាស្ថាប័នណាក៏ដូចស្ថាប័នណាគេអត់ចង់បាត់បង់អតិថិជនទេអញ្ចឹងគេចង់ឲ្យអតិថិជនមានការពេញចិត្តទៅលើសេវាកម្មរបស់ស្ថាប័នគេអញ្ចឹងដូចដែលលោកទាំងពីរក៏បានលើកឡើងដែរថាជំហានទី1គឺអតិថិជនអាចប្រាប់ទៅខាងស្ថាប័នហ្នឹងយើងអាចមិនកំប្រាប់មន្ត្រីអន្តរជាតិហ្នឹងយើងអាចប្រាប់ទៅប្រធានរបស់គាត់ឬមកក៏ទូរស័ព្ទទៅអ្នកដំណងទៅខាងស្ថាប័នហ្នឹងដើម្បីឲ្យគេផ្ដល់ការដោះស្រាយណាមួយជូនគាត់ជាជំហានទី1ជាចុងក្រោយបន្តិចដោយសារពេលវេលាយើងខើចមែនទែនហើយខ្ញុំចង់ឲ្យលោកសុធារដ្ឋពន្យល់បន្តិចអំពីថាតើរយៈពេលប៉ុណ្ណាខ្លះហើយទៅវាធ្ងន់ធ្ងរប៉ុណ្ណាដែលតកតងទៅនឹងការដែលយឺតយ៉ាវនោះណាយឺតយ៉ាវដោយថាមន្ត្រីអន្តរជាតិហ្នឹងវាប៉ះពាល់ទៅដល់ប្រវត្តិរូបគាត់យ៉ាងម៉េចអីយ៉ាងម៉េចសូមលោកពន្យល់បន្តិចខ្លីបន្តិចតកយងថាតើតើយើងមានពេលកំណត់ទេថារយៈពេលប៉ុណ្ណាវាធ្ងន់ធ្ងរប៉ុណ្ណាបាទសូមអញ្ជើញបាទតាមពិតរយៈពេលប៉ុណ្ណាហ្នឹងប្រហែលជាវាជាអ្វីដែលស្ថាប័នគាត់គួរតែពិចារណាតាមពិតអាហ្នឹងប្រហែលជាវាជាបើដំណើរការនៅក្នុងស្ថាប័នជាក់ស្ដែងនៅក្នុងការធ្វើណាព្រោះបើសិនជាតាមអ្វីដែលគេកំណត់ឧទាហរណ៍ថាបើសិនជាគាត់ត្រូវបង់នៅថ្ងៃ10ហើយបើសិនជាគាត់យឺតយ៉ាវនៅក្នុងការបង់ថ្ងៃ10តន្ន័យហ្នឹងនឹងផ្ដល់មកការយល័យអន្តានប្រាប់ថាគាត់បានបង់យឺតហើយអាហ្នឹងណាអាហ្នឹងគឺជាអ្វីដែលការយល័យអន្តានបានធ្វើការជាមួយគ្រឹះស្ថានរញ្ញវត្ថុទាំងអស់នៅក្នុងការប្រមូលផ្ដុំរាល់ព័ត៌មានអន្តានអាហ្នឹងបាទអញ្ចឹងមានន័យថាមិនមែនជាការសម្រេចចិត្តឬមួយក៏នៅក្នុងរបាយការណ៍ហ្នឹងអត់មានកំណត់ថាធ្ងន់ធ្ងរប៉ុណ្ណាឬក៏អីប៉ុណ្ណាទេគឺអាស្រ័យទៅលើស្ថាប័នហ្នឹងគាត់គិតមើលដោយខ្លួនឯងបាទសូមអរគុណឥឡូវនេះនៅក្នុងកម្មវិធីរបស់យើងម៉ោង 9:55 នាទីហើយយើងនៅសល់ពេលបន្តិចឥឡូវនេះខ្ញុំគិតថាបកគលពេល2នាទីជូនទៅលោកសុធារដ្ឋហើយនៅសល់ពេល2នាទីជូនទៅលោកសវណ្ណាដើម្បីជាមតិយោបល់ចុងក្រោយមុននឹងយើងបញ្ចប់កម្មវិធីបាទសូមអញ្ជើញបាទតាមពិតយើងគិតថា
ការផ្ដោតប្រាក់កម្ចីវាអាចថាជាអាវុធមុខពីរប្រសិនជាយើងនិយាយទៅព្រោះថាមួយចំណុចវាល្អមួយចំណុចទៀតវាអត់ល្អដែរវាល្អមិនបានថាបើសិនជាវាអត់មានប្រាក់កម្ចីកើតឡើងនៅក្នុងសង្គមទេចរន្តសេដ្ឋកិច្ចក៏វាអត់មានកើតឡើងដែរអញ្ចឹងបានថាបើសិនជាយើងផ្ដោតប្រាក់កម្ចីប្រកបដោយភាពត្រឹមត្រូវហើយចំគោលដៅគឺយើងអាចរីកចម្រើនទាំងអស់គ្នាបានតែផ្ទុយទៅវិញបើសិនជាប្រាក់កម្ចីនឹងយកទៅប្រើប្រាស់ខុសឬក៏ការផ្ដោតប្រាក់កម្ចីនឹងអត់ចំគោលដៅវាធ្វើឲ្យអតិថិជនវាមានអំណុលវាន់កវិញអញ្ចឹងហើយបានជាគោលការណ៍ឬក៏អនុសាសនៈនៅក្នុងការផ្ដោតប្រាក់កម្ចីត្រូវបានរៀបចំឡើងយើងអាចនិយាយថាតាមពិតវាគឺជាយន្តការមួយឬក៏ជាយន្តការបើសិនជាភាសាអង់គ្លេសយើងហៅថា self-regulated mechanism គឺជាយន្តការមួយដែលបត្តបត្តិកទាំងអស់គាត់ចងខ្លួនឯងវាមិនមែនជាអ្នកវាមិនមែនជាណាគេផ្សេងដើម្បីបង្ខំឲ្យគាត់ធ្វើអាហ្នឹងឯងគាត់សម្រេចចិត្តនៅក្នុងការចងក្រងអាហ្នឹងដើម្បីឲ្យគាត់ធ្វើមិនកុំឲ្យអនុវត្តតាមអាហ្នឹងអញ្ចឹងបានថាមិនយន្តការហ្នឹងវាសំខាន់មែនទែនហើយវាជួយឲ្យស្ថាប័នទាំងអស់ហ្នឹងប្រតិបត្តិប្រកបដោយក្រមសីលធម៌វាជួយឲ្យអតិជនហ្នឹងអាចទៅរកប្រភពផ្ដល់កម្ចីដែលល្អអានឹងអញ្ចឹងតាមពិតសំណុំពោចុងក្រោយដូចលោកសវណ្ណាបានរៀបរាប់មកអញ្ចឹងរងថ្ងៃគឺប្រហែលជាមាន30ស្ថាប័នជាងដែលគាត់ចូលរួមនៅក្នុងអនុសាសនាហ្នឹងហើយយើងក៏ជំរុញថាស្ថាប័នផ្សេងទៀតមិនមែនត្រឹមតែគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទេតនីគាជាមួយប្រតិបត្តិការផ្សេងទៀតគួរតែពិចារណានៅក្នុងការចូលរួមជាហត្ថលេខីនៃអនុសាសនាហ្នឹងដើម្បីយើងរីកចំណោទទាំងអស់គ្នាបាទបាទសូមអរគុណលោកសិទ្ធិរតតើលោកសវណ្ណាមានអីជាចុងក្រោយសម្រាប់ប្រិយមិត្តរបស់យើងបាទចំបងខ្ញុំសូមបំពងសម្លេងបន្ថែមអ្វីដែលលោកសិទ្ធិរតបានលើកឡើងគឺថាគោលការណ៍ផ្ដល់ប្រាក់កម្ចីក្នុងវិស័យមីក្រូហិរញ្ញវត្ថុនេះមិនមែនសំដៅតែសម្រាប់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទេយើងសូមសំណូមពរឲ្យគ្រឹះស្ថានផ្សេងទៀតចូលរួមជាហត្ថលេខីនិងជាម្ចាស់នៃគោលការណ៍ផ្ដល់ប្រាក់កម្ចីក្នុងវិស័យនេះជាពិសេសគឺធនាគារពាណិជ្ជមួយចំនួនដែលគាត់ផ្ដល់ប្រាក់កម្ចីខ្នាតតូចជូនប្រជាពលរដ្ឋយើងនៅតាមជនបទនិងទីប្រជុំជនជាដើមផងដែរអានឹងសំខាន់យើងត្រូវការការចូលរួមឲ្យបានសកម្មហើយនឹងទូលំទូលាយពីអ្នកដែលពាក់ព័ន្ធទី2ការបង្កើតហើយនឹងកំណត់ពីដើមនានាក្នុងការបង្កើតដាក់ចេញអនុវត្តនៅគោលការណ៍គំពីគោលការណ៍ផ្ដល់ប្រាក់កម្ចីនេះគឺជាការកំណត់ខ្លួនឯងបានន័យថាយើងកំណត់ខ្លួនឯងយ៉ាងម៉េចពីព្រោះយើងចង់ធានានៅស្ថិរភាពនិងនិរន្តរភាពរបស់វិស័យចឹងកំណត់ខ្លួនឯងយើងមិនយើងត្រូវតែធានាថាការផ្ដល់ប្រាក់កម្ចីនេះគឺវាផ្អែកទៅលើការពិចារណាគ្រប់ជ្រុងជ្រោយហើយទាំងផ្នែកគ្រឹះស្ថានដែលជាអ្នកផ្ដល់ប្រាក់កម្ចីនិងសម្រាប់ប្រជាពលរដ្ឋដែលជាអតិថិជនទទួលបានប្រាក់កម្ចីចឹងទាំងពីរនេះបានន័យថាពីមុនយើងធ្លាប់ថាខ្ចី3 4គ្រឹះស្ថានឥឡូវយើងខ្ចីលេងបានហើយយើងបានតែ2គ្រឹះស្ថានទេពីមុនយើងខ្ចីមួយកន្លែងហើយទៅមួយកន្លែងទៀតមួយអាទិត្យក្រោយពីរអាទិត្យក្រោយយើងថាយើងអត់ទាន់មានប្រាក់កម្ចីទេអាហ្នឹងអត់ទាន់មានព័ត៌មាននឹងលើកឡើងឥឡូវបានន័យថាបើយើងខ្ចីឥឡូវនេះកំណត់ថាមួយអាទិត្យ5ថ្ងៃថ្ងៃធ្វើការថ្ងៃក្រោយទៅវាអាចថាភ្លាមភ្លាមអញ្ចឹងនេះគឺជំរុញឲ្យមានការទទួលខុសត្រូវទាំងគ្រឹះស្ថានទាំងអ្នកប្រាក់កម្ចីហើយជាចុងក្រោយខ្ញុំសូមបន្ថែមថាសូមឲ្យគ្រឹះស្ថានផ្សេងៗទៀតដែលផ្ដល់សេវានៅក្នុងវិស័យនេះចូលរួមទាំងអស់គ្នាដើម្បីយើងធានាស្ថិរភាពនិងនិរន្តរភាពរបស់វិស័យបាទសូមអរគុណបាទសូមអរគុណភ្ញៀវកិត្តិយសយើងទាំងពីរដែលបានចែករំលែកទៅនឹងចំណេះដឹងនិងព័ត៌មានដែលមានសារសំខាន់សម្រាប់អតិថិជននិងសារសំខាន់សម្រាប់ដែលហេតុថាតើអ្នកពាក់ព័ន្ធនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុនោះបានធ្វើអីខ្លះដើម្បី
ការពារវិស័យការពារអតិថិជនការពារស្ថាប័នទាំងអស់គ្នានៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុនិងការចូលរួមក្នុងអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជារបស់យើងនេះបាទពេលនេះកម្មវិធីរបស់យើងក៏បានមកដល់ទីបញ្ចប់ដែរហើយខ្ញុំបាទបានផ្លែងនឹងកម្មវិធីកំណត់ចម្រើនព្រមទាំងភ្ញៀវកិត្តិយសសូមអរគុណសម្រាប់ការតាមដានសកម្មភាពការខលចូលរួមរបស់ប្រិយមិត្តទាំងអស់នេះបាទសូមអរគុណសូមជម្រាបលាបាទ